បាទសូមជម្រាបសួរសូមស្វាគមន៍សាជាថ្មីបាទជួបគ្នាទៀតហើយនៅមេរៀនថ្មីដែលខ្ញុំតែងតែបង្រៀនដល់អ្នកទាំងអស់គ្នាជារៀងរាល់ថ្ងៃដែលវីដេអូរបស់ខ្ញុំបាទធ្វើអំពីការបង្រៀនភាសាចិនបាទសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចុច Subscribe អ្នកមួយផងឬដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីជារៀងរាល់ថ្ងៃដែលខ្ញុំអាប់ឡូតចូលក្នុង YouTube ដើម្បីបង្រៀនដល់អ្នកទាំងអស់គ្នាឥឡូវថ្ងៃនេះខ្ញុំមានពាក្យទាំងអស់នេះដើម្បីបង្រៀនចែករំលែកដល់អ្នកដែលទើបតែចាប់ដើមរៀនឬក៏អ្នកអត់ទាន់ចេះសោះបាទសិតតែជាពាក្យសាមញ្ញពាក្យឧស្សាហ៍ប្រើប្រាស់ប្រចាំថ្ងៃនេះដែរមានពាក្យគឺការសួរឆ្នាំមួយឆ្នាំមានប្រមាណខែឬហើយមួយខែមានប្រមាណថ្ងៃបាទអញ្ចឹងតោះយើងទៅអានទាំងអស់គ្នាហើយយកចិត្តទុកដាក់ស្ដាប់រៀនបញ្ចេញសំឡេងឲ្យដូចអ្វីដែលខ្ញុំបញ្ចេញហើយត្រូវមាន3សភៅកត់ទុកជាមេរៀនប្រចាំថ្ងៃក៏ដូចជាយើងរៀនជាមួយគ្រូផ្ទាល់ដែរណាហើយមានសំណួរមានចម្ងល់អីអាចខមមិនសួរខាងក្រោមខ្ញុំនឹងឆ្លើយតបជូនបាទឬក៏សំណុំពរខ្ញុំបង្រៀនពីអ្វីមួយសួរពីអ្វីមួយក៏ដោយឲ្យតែពាក់ព័ន្ធជាមួយភាសាចិនខ្ញុំនឹងធ្វើការឆ្លើយតបជូនទាំងអស់គ្នាបាទតោះចាប់ផ្ដើមអាន一年有几个月一年有几个月បាទគេសួរថាមួយឆ្នាំមានប៉ុន្មានខែណា一年មួយឆ្នាំ有មាន几个月几នេះបកថាប៉ុន្មានណា几ប៉ុន្មានកយេនេះគឺខែគឺចំណែកចំនួនខែព្រោះពាក្យយេនេះបកថាខែពេល几个月មានន័យថាប៉ុន្មានខែណាគេដាក់ពាក្យកនេះប្រឡោះនេះមួយកហ្នឹងរាល់តែពាក្យចំនួនគេដាក់ពាក្យកហ្នឹងអញ្ចឹង几个月នេះបកថាប៉ុន្មានខែណាតោះទៅទៀត一年有12个月អក្សរដែលខ្ញុំដាក់ពេញអ៊ីងខាងលើនេះហើយបាទអក្សរដដែលខ្ញុំអត់ដាក់ទៀតទេកុំឲ្យវាចង្អៀតញ៉ៃញ៉ៃបាក់មើលណាអញ្ចឹងអត់មានពេញអ៊ីងយើងអាចមើលខាងលើនេះ一年有12个月មួយឆ្នាំមាន12ខែឃើញទេ一年មានន័យថាមួយឆ្នាំយោនេះមាន12ន័យថា12ណាលេខ12អ្នកអត់តន់ចេះលេខអាចទៅរៀនមេរៀនមុនខ្ញុំមានបង្រៀនលេខសុទ្ធហ្នឹង12កយេនេះបាទខែដូចគ្នាយ៉ាងមកមួយឆ្នាំមាន12ខែបាទស្រួលសាមញ្ញសំខាន់យើងយកចិត្តទុកដាក់ស្ដាប់ហើយរៀនខំរៀនខ្លួនឯងតស៊ូខ្ញុំធ្វើការបង្រៀនជាប្រចាំមេរៀនថ្មីបង្រៀនទាំងអស់គ្នាឲ្យបានច្រើនណា一个月有几天一个月有几天មួយខែមានប្រហែលថ្ងៃបាទហើយយើងមិញសួរពីមួយឆ្នាំមានប្រហែលខែឥឡូវសួរពីមួយខែមានប្រហែលថ្ងៃវិញ一个月ណាមួយខែឃើញទេនេះ12个月12ខែដល់ពេលមួយខែដាក់លេខ1មក一个月មួយខែណាយោមាន几天នេះប្រហែលថ្ងៃបាទ几天នេះមកប្រែថាប្រហែលថ្ងៃមួយខែមានប្រហែលថ្ងៃ一个月有30天一个月有30天មួយខែមាន30ថ្ងៃបាទអញ្ចឹងមួយខែខ្លះវាដាច់អត់ដូចគ្នាស្រ័យយើងថាណាដាច់ប្រហែលយើងថាប៉ុណ្ណឹងមក一个月មួយខែដដែលដូចជាសំណួរអញ្ចឹង一个月有មួយខែមានសានេះ3សើនេះ10 30ណា30ធាន30ថ្ងៃបាទអញ្ចឹងខ្ញុំអានឲ្យបញ្យល់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយមានចម្ងល់អាចសួរបានហើយយើងត្រូវតែខិតខំតស៊ូព្យាយាមដើម្បីចំណេះដឹងខ្លួនឯងឲ្យមានការរីកចម្រើនភាសាចិនពិតជាល្អសម្រាប់អ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចង់ចេះតស៊ូព្យាយាមរៀនសូត្រជាមួយខ្ញុំនឹងបង្រៀនឲ្យបានច្រើនមេរៀនឲ្យបានច្រើនពាក្យបាទឬក៏ជាសំណុំពរទាំងអស់គ្នាឲ្យខ្ញុំបង្រៀនពាក្យអីគឺខ្ញុំនឹងបង្រៀនបានណាហើយអ្នកដែលអត់ទាន់ចេះពេញអ៊ីងបាទសម្រាប់អ្នកថ្មីទើបតែចង់រៀនហើយចាប់ដើមចូលកណ្ដាលទីមិនដឹងរៀនពីណាទៅណាមុនអញ្ចឹងខ្ញុំសូមឲ្យអ្នកដែលអត់ទាន់ចេះសោះទៅរៀននៅស្រៈប្រកបពេញអ៊ីងដែលគេហៅថាមូលដ្ឋានគ្រឹះនៃភាសាចិនវាមានពេញអ៊ីងការបញ្ចេញសំឡេងហើយនឹងការប្រែប្រួល
ជាមួយនឹងពាក្យមួយចំនួនភេញអេងពេលខ្លះគេមានការប្រែប្រួលកលៈទេសៈអីខ្លះខ្ញុំមានធ្វើវីដេអូមួយបង្រៀនពីភេញអេងហ្នឹងអញ្ចឹងទៅមើលវីដេអូចាស់ហ្នឹងចូលក្នុង channel របស់ខ្ញុំហើយឆែករកទៅមេរៀនស្រាប់ប្រកបភេញអេង full video មួយមេរៀនពេញរៀនភេញអេងសុទ្ធណាដែលមានកន្លះម៉ោងវីដេអូមួយហ្នឹងអញ្ចឹងទៅរៀនសិនអ្នកដែលអត់ទាន់ចេះអ្នកចេះខ្លះឬរៀនភេញអេងនឹងចេះហើយទៅមុខជាមួយខ្ញុំទៀតបាទឥឡូវសូមចាប់ត្រឹមហ្នឹងជួបគ្នានៅវីដេអូថ្មីមេរៀនល្អបន្តទៀតនៅវគ្គក្រោយទៀត